ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានជាប្រភេទរទេះលក់ទឹកអំពៅងាយស្រួលចល័តម្លាស់ទីជីដើរលក់ពុកម៉ែបងប្អូនអាចធ្វើការកម្មង់មកកាន់ page នាងខ្ញុំបានសម្រាប់ថ្ងៃនេះផងដែរគឺយើងរៀបចំចំនួន4គ្រឿងជាប្រភេទទឹកអំពៅសុទ្ធតែម្ដងមានជាប្រភេទដុំគៀបខ្មែរនិងដុំគៀបអនាម័យផងដែរសម្រាប់ដុំគៀបខ្មែរនេះយើងរៀបចំរួចរាល់ហើយយើងត្រៀមនឹងដាក់ឡានទៅតាមបណ្ដាខេត្តសម្រាប់ដុំអនាម័យគឺភ្ញៀវគាត់យកម៉ូតូមកភ្ជាប់ដល់ទីតាំងខ្លះហើយຂະຫນាតខ្លះទៀតគឺយើងត្រូវនឹងដាក់ឡានដូចគ្នាហើយຂະຫນាតនេះវិញគឺលក់បានរហូតដល់3មុខទឹកអំពៅភេសជ្ជៈនិងប្រហិតសម្រាប់ຂະຫນាតនីមួយៗគឺយើងមានថែមធុងទឹកកកឲ្យដូចគ្នាឲ្យតែជាប្រភេទរទេះលក់ទឹកអំពៅសម្រាប់បងប្រុសដែលគាត់កំពុងតែភ្ជាប់ម៉ូតូនេះជាប្រភេទដុំគៀបអនាម័យប្រភេទលក់បានទាំងទឹកអំពៅលក់បានទាំងប្រហិតហើយសាច់អាំងផងដែរគឺចំណេញមែនតែនសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ស្រឡាញ់ចង់បានអាចធ្វើការកម្មង់បានដូចគ្នាហើយមួយខ្នាតចុងក្រោយនេះជាប្រភេទដុំគៀបអនាម័យប្រភេទម៉ាស៊ីនចាក់សាំងដូចគ្នាលក់បានទាំងទឹកអំពៅលក់បានទាំងភេសជ្ជៈត្រៀមនឹងដាក់ឡានទៅតាមខេត្តដូចគ្នាសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ស្រឡាញ់ចង់បានអាចធ្វើការកម្មង់បាន25ខេត្តក្រុងសម្រាប់ទីតាំងនាងខ្ញុំនៅភ្នំពេញផ្សារដើមស្កូវ location នាងខ្ញុំដាក់ខាងលើវីដេអូដូចគ្នាអរគុណ។